ថ្ងៃហ្នឹងខ្ញុំណែនាំសុំណែនាំកាមេរ៉ាមួយតោះថ្ងៃហ្នឹងខ្ញុំសុំណែនាំកាមេរ៉ាមួយដែលមានឈ្មោះថា Dashcam A10 តោះសួស្តីថ្ងៃហ្នឹងខ្ញុំតោះបងប្អូនថ្ងៃហ្នឹងខ្ញុំណែនាំកាមេរ៉ាមួយដែលមានមុខងារច្រើននៅក្នុងឡានណាបងប្អូនបាទនេះឈ្មោះ A10 Dashcam កាមេរ៉ាបងប្អូនបាទមុខងារវាច្រើនបងប្អូនបាទ lens ខាងក្រោយ18បងប្អូនបាទកាមេរ៉ានេះហើយកម្លាំងពីទូរស័ព្ទទៅកាមេរ៉ាហ្នឹង 5G ហើយកាមេរ៉ា 4K HD full បងប្អូនបាទហើយកាមេរ៉ានេះមួយខ្ញុំណែនាំឲ្យបងប្អូនដាក់ដោយសារវាមានសុវត្ថិភាពខ្ពស់អឺវាអាចចាប់បាន24ម៉ោងបាទហើយពេលយប់ចាប់ច្បាស់ល្អ 4K បាទហើយអានេះវាជាលក្ខណៈ360នៅក្នុងឡានបងប្អូនបាទនេះ360ក្នុងឡានណាបងប្អូនបាទនេះយើងខ្ជិលបកស្រោមបាទព្រោះយើងមានដាក់គេដាក់ហើយ3 4គ្រាប់ហើយណាបងប្អូនហើយកាមេរ៉ានេះខ្ញុំធានាឲ្យមួយឆ្នាំ free memory ឲ្យ 64G អឺដំឡើងដល់គេអដ្ឋានណាបងប្អូនបាទហ្នឹងហើយដោយសារខ្ញុំអត់មានយកអត់មានអីទេនេះខ្ញុំយកមកពីក្រុមហ៊ុនម្ដង4 10 20គ្រាប់ម្ដង4 10 20គ្រាប់អញ្ចឹងបងប្អូនបាទហើយភ្ញៀវគាត់ដាក់ទៅគាត់សរសើរថាល្អបងប្អូនបាទដោយសារនេះបើនៅក្នុងឡានវាចាប់ទាំងសងខាងបងប្អូនតាមកងនិងអ្នកបើកបងប្អូនដោយសារវាចាប់នៅក្នុងឡានលក្ខណៈ360បងប្អូនទាំងអ្នកបើកនិងអ្នកអង្គុយបាទហើយកាមេរ៉ាក្រោយនិងកាមេរ៉ាមុខធានាថាច្បាស់ល្អបងប្អូនអត់ធានាអត់ច្បាស់អត់យកលុយទេធានាឲ្យបងប្អូនបាទតម្លៃ170ដុល្លារ free ដំឡើងបងប្អូនបាទសូមអរគុណ។